សុខសាធារណការកំពុងធ្វើវិសម្មតកម្មฉบับផាក់ពីនៃរជនដឹកទំនឹងធនធានបបបក្នុងគន្លងលបឿនលឿន ឯកឧត្តមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងថាក្រសួងកំពុងរៀបចំធ្វើវិសោធនកម្មច្បាប់និងពិចារណាលើការផាកពិន័យចំពោះរជនដឹកទំនែងថ្នល់ធន់ដែលបោកបលលើកន្លងខាងឆ្វេងដែលជាគន្លងលម្អឺនលឿនដែលបង្កឲ្យមានការស្ទះចរាចរណ៍សម្រាប់រជនដែលត្រូវការបាក់លម្អឺនលឿន ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទធុលបានបញ្ជាក់ថានាព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2021នេះក្នុងកម្មវិធីផ្សាយផ្ទាល់ដែលមានឈ្មោះថា MPWT Live Show លោកប្រធានបទសមត្ថផលហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ចាប់ពីចុងឆ្នាំ2018ដល់ពេលបច្ចុប្បន្នក្នុងផែនការកំពុងបន្តរហូតដល់ឆ្នាំ2023។ ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទផលបានថ្លែងថាច្បាប់នៃការបើកបលលើដងផ្លូវបានចែងច្បាស់ណាស់រកការធ្វើដំណើរលើដងផ្លូវត្រូវតែប្រកັນខាងស្ដាំដូចនេះការបើកបលត្រូវតែប្រកັນស្ដាំលឹកលែងតែមានការបើកបលត្រូវវាចែងហើយជាក់ស្ដែងសប្ដថ្ងៃនេះមានលានចរន្តណាស់ដែលភិកចរន្តមានរថយន្តដឹកទំនិញធនធ្ងន់ដាវចំពោះផ្លូវ២កន្លងទៅ២កន្លងមកមិនបានបើកនៅខាងស្ដាំទេគឺបើកនៅផ្លូវខាងឆ្វេងដែលជាផ្លូវបើកបលបឺនលឿនដែលធ្វើឲ្យអ្នកត្រូវវាចែងត្រូវវាខាងស្ដាំវិញ ឯកឧត្តមទេសរដ្ឋមន្ត្រីសุนជន្ទល់គូបញ្ជាថាឡានធំៗដែលបើកលើនយឺតគឺត្រូវតែបើកខាងស្ដាំទុកឲ្យឡានដែលត្រូវបើករបើលឿនឡើងវាយចែងនៅខាងឆ្វេងវិញ ឯកឧត្តមទេសរដ្ឋមន្ត្រីបានបញ្ជាក់ថាឥឡូវនេះគឺគំពងរៀបចំធ្វើវិសោធនកម្មច្បាប់និងមានការផាកពិន័យចំពោះរົດយន្តធុនធ្ងន់ដែលបើកយឺតហើយនៅបើកកន្លងខាងឆ្វេងនិងគំពងពិចារណាលើការផាកពិន័យនេះដើម្បីកំឲ្យរົດយន្តធុនធ្ងន់ធ្វើឲ្យមានការស្ទេះចរាចរណ៍ដោយសារមានការបើកយឺតហើយបើកនៅលើផ្លូវល្បឿនលឿនព្រោះវិខោនក្នុងច្បាប់